ក្តីប្រកាសជូនដល់បងប្អូនខ្មែរដែលរស់នៅក្នុងប្រទេសបារាំងមិនថាតាមបណ្ដាខេត្តមិនថាទីក្រុងប៉ារីសដែលចង់រកការងារធ្វើជាការងារបកខ្ទឹមនៅតាមបណ្ដាខេត្តចាអ្នកមានក៏បានអ្នកអត់ក៏បានដែរចាស់ក៏បានក្មេងក៏បានខ្ញុំនិយាយតែប៉ុណ្្នឹងយល់แล้วណាចាហើយមួយវិញទៀតចាមានកន្លែងស្នាក់នៅមានឡានជូនទៅមកហើយអាហារហូបចុកហ្នឹងគឺថាហូបខ្លួនឯងចំពោះប្រាក់ចំណូលវិញគឺថាចាទៅតាមបងប្អូនធ្វើតិចបានតិចប្រឹងធ្វើច្រើនបានច្រើនចាវាអត់ដូចគ្នាទេណាអញ្ចឹងបងប្អូនណាដែលចង់ចាស្វែងរកការងារធ្វើអត់ទាន់មានការងារធ្វើចាចង់ទៅបកខ្ទឹមនៅតាមបណ្ដាខេត្តចាអាចចា chat ចូលមកក្នុង page មកណាចាអ្នកមកមុនទទួលបានមុនចាអ្នកក្រោយខ្ញុំអត់ដឹងទេដោយសារនេះគឺមានប្អូនស្រីគាត់នៅតាមបណ្ដាខេត្តហ្នឹងគាត់ពឹងឲ្យខ្ញុំចាបងអាចជួយដាក់ឲ្យខ្ញុំមកវីដេអូមកខ្ញុំចង់បានមនុស្សមកធ្វើការបកខ្ទឹមអញ្ចឹងណាឥឡូវខ្ញុំដាក់ឲ្យហើយអញ្ចឹងបងប្អូនណាចាដែលចង់ស្វែងរកចាដែលចង់រកការងារធ្វើអញ្ចឹងគឺថា chat មកលឿនលឿនណាបងប្អូនណាចំនួនមានកំណត់ចា Merci beaucoup ចាហើយវចង់ដឹងព័ត៌មានផ្សេងផ្សេង chat ចូលមកក្នុង page មកណាខ្ញុំប្រាប់បន្ថែមទៀតណាបងប្អូនណាOK bye bye.